បានសួស្ដីបងប្អូនអោកគ្នាបារីក៏សូមស្វាគមន៍ជម្រាបថ្មីសម្រាប់ការចូលមើលកម្មវីដេអូនៃការរកលុយមួយនេះនឹងអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអោកគ្នាពីរបៀបនៃការរកកាក់ប៉ះ Litecoin បានដោយហ្វ្រីនិយាយទៅគឺយើងមិនចាំបាច់ធ្វើការចំណាយលុយទេ យើងក្រនតែចំណាយរយៈពេលក្នុងមួយម៉ោងយើងចូលមកកັນ website មួយនេះហើយយើងក្រនតែទទួលយកកមួយនេះតែប៉ុណ្ណោះហ្នឹងហើយបងប្អូនគ្នាតាំងកពិតទៅសម្រាប់វីដេអូមួយនេះខ្ញុំធ្លាប់ធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាដូចជាពីរវីដេអូដែរតែវីដេអូទី1គឺខ្ញុំបានបង្ហាញពីរបៀបនីកាចោះឈ្មោះហើយវីដេអូទី2ខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនីកាដកកបាទចេញពី website មួយនេះចូលទៅកាន់កម្មបលួយផ្សេងៗបាទអញ្ចឹងទេសម្រាប់បងប្អ បងប្អូនដែលថ្មីថ្មីដែលមិនទាន់ស្គាល់ website មួយនេះបងប្អូនគ្នាក៏អាចសារឡងធ្វើការចោះឈ្មោះដើម្បីធ្វើការរកបានក៏សន្សំជាប្រភេទនៃកាក់មួយនេះទុកហើយសម្រាប់បងប្អូនដែលគាត់បានធ្វើការចោះឈ្មោះហើយវាមិនជាបញ្ហាទេបងប្អូននរគ្នាគ្រាន់តែជួយធ្វើការសន្សំវាຕົកតើបាទគឺវាមិនខាតទេបាទដូចតែបងប្អូនខ្លះ គាត់តែងតែគិតថាវារយយឺតឬក៏បងប្អូនខ្លះគាត់តែងតែគិតថាសម្រាប់កាក់អស់ហ្នឹងគឺយើងមិនអាចធ្វើកាសដកយកមកចាយបានអើតាំងក៏ប៉ុតទៅខ្ញុំធ្លាប់ធ្វើការបង្ហាញទៅកាន់បងប្អូនដូចជាមានវីដេអូបង្ហាញពីរបៀបនៃការដកកាក់ណាយកមកចាយបានដែរខ្ញុំក៏ធ្លាប់ធ្វើការបង្ហាញដែរហ្នឹងហើយចឹងបងប្អូនអរគុណសម្រាប់បងប្អូនដែលចង់ធ្វើការចុចឈ្មោះជាមួយនឹង website មួយនេះបងប្អូនអាចតាមដានជាមួយនឹងខ្ញុំហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe ទៅលើ channel របស់ខ្ញុំទេ អ <us> ឺសូមបងប្អូនអរគុណជួយចុចទៅលើប៊ូតុង subscribe ទៅលើ channel របស់ខ្ញុំម្នាក់មួយផងហើយបន្តមកចុចទៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីដែលខ្ញុំធ្វើការផុសទៅបងប្អូននឹងទទួលបានមុនគេតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះជាមួយនឹង website មួយនេះម្ដងទៀតដើម្បីបង្ហាញទៅកាន់បងប្អូនថ្មីថ្មីបាទតោះឥឡូវតាមគ្នាជាមួយខ្ញុំបងប្អូនគ្នាបាទតោះឥឡូវឧទាហរណ៍ថាបងប្អូនរបស់យើងគ្នាកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះអញ្ចឹងប បងប្អូនអាចក្លេកមកមើលត្រង់ចំណុចនេះបាទដែលមានសញ្ញាព្រួញមួយបាញ់ចុះក្រោមអញ្ចឹងយើងចុចទៅលើសញ្ញាព្រួញបន្ទាប់មកយើងនឹងឃើញ link មួយនៅខាងក្រោមនៃវីដេអូមួយនេះនេះគឺជា link សម្រាប់ធ្វើការចុះឈ្មោះហើយសម្រាប់បងប្អូនដែលមិនទាន់ចេះធ្វើការបង្កើតកាបូបលុយផ្សេងផ្សេងបាទសម្រាប់ធ្វើការដាក់កាក់ឬក៏សម្រាប់ធ្វើការដាក់លុយផ្សេងផ្សេងណាបងប្អូនអាចចុចកន្លែងនេះបាទលើពាក្យមួយនេះខាងក្រោមនេះចុចទៅបងប្អូនទាំងអស់គ្នានឹងឃើញ link នៅខាងក្រោមនៃវីដេអូនេះគឺច្រើនទៀតហើយវីដេអូ អ៊ីចឹងណាហ្នឹងហើយតោះឥឡូវសម្រាប់បងប្អូនដែលចង់ចុះឈ្មោះយើងចុចទៅលើ link មួយនេះដើម្បីផ្កាសចុះឈ្មោះបាយយើងចុចលើ link ហ្នឹងបាទនៅពេលដែលយើងចុចទៅលើ link របស់អ្នកណែនាំហើយយើងនឹងចូលមកកាន់តម្រងនៃការចុះឈ្មោះតែម្ដងអឺសម្រាប់ការចុះឈ្មោះជាមួយនឹង website មួយនេះគឺវាអត់មានភាពស្មុកស្មាញច្រើនទេបាទក្រាន់តែយើងមាន email មួយមកយើងអាចផ្កាចុះឈ្មោះជាមួយនឹង website មួយនេះបានហើយហើយយើងក៏អាចផ្ការកលុយជាមួយនឹង website មួយនេះបានផងដែរតោះឥឡូវខ្ញុំនឹងផ្កាបង្ហាញពីរបៀបនៃការចុះឈ្មោះឥឡូវ รังเือคือมีนเปียทางแสงอัพ ណាស់សាយ <laughs> អាប់អញ្ចឹងនៅពេលដែលយើងឃើញពាក្យសាយអាប់គឺយើងនឹងឃើញខាងក្រៅគឺគេអោយយើងធ្វើការបំពេញនៅអ៊ីមែលអញ្ចឹងយើងគ្រាន់តែធ្វើការបំពេញអ៊ីមែលដែលយើងមានណាយើងធ្វើការបំពេញនៅក្នុងចំណុចហ្នឹងអឺបន្ទាប់មកខាងក្រៅគឺគេដាក់ថា password អញ្ចឹងយើងគ្រាន់តែធ្វើការបំពេញនៅ password មួយគឺជា password ដែលមានការចងចាំដោយខ្លួនឯងអឺបងប្អូនអោកគ្នាអាចធ្វើការផ្ដើមដោយអក្សរធំសម្រាប់ password ហ្នឹងណាផ្ដើមអក្សរធំលីអក្សរតូចឬក៏លេខឬក៏លីសញ្ញាផ្សេងៗទៅណានៅក្នុងចំណុចនេះណា បន្ទាប់ដូចខ្ញុំបានចែកចាស់គឺធ្វើការចោះឈ្មោះដោយដាក់ password ដែលមានការចងចាំនៅខ្លួនឯងបើមិនជាយើងមិនចងចាំ password ទេគឺយើងមិនអាចចូលទៅកាន់ website មួយនេះបានឡើយតោះឥឡូវបន្តទៅយើងធ្វើការដាក់ password ហើយសម្រាប់ referral យើងមិនចាំបាច់ដាក់ទេគឺវានឹងជាប់នៅក្នុងចំណុចនេះហើយបន្តមកយើងនឹងឃើញនៅខាងក្រោមនេះគឺគេដាក់ថា បាទ лай คควាញ់ណា лай คควាញ់ withdraw address អញ្ចឹងមានន័យថាយើងត្រូវចូលទៅកាន់កាបូបលុយបាទកាបូបលុយរបស់យើងបាទកាបូបលុយដូចជាអឺ ترا 블ិតក៏បានបៃណាន់ក៏បានអឺឬក៏កាបូបលុយភេជៀក៏បានហើយសំខាន់ឲ្យតែ wallet ទាំងអស់នោះវាមានបាទ address Like Coin នេះសម្រាប់យកមកដាក់នៅក្នុង website មួយនេះតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការយក address ដែលមាននៅក្នុងកម្មប្លុកលុយផ្សេងផ្សេងដើម្បីបង្ហាញទៅកាន់បងប្អូនរបស់យើងនេះសិនបាទបាទតោះឥឡូវឧទាហរណ៍ថាបងប្អូនរបស់យើងកំពុងតែប្រើកម្មប្លុកលុយ Travelend ណាអញ្ចឹងបងប្អូនរបស់យើងប្រើកម្មប្លុកអីក៏ប្រើទៅ មួយសំខាន់ទេសំខាន់ដូចខ្ញុំបានជាក់អញ្ចឹងគឺយើងជឹងត្រូវមានអេត្រេសនៃកាក់ Loyl Coin ណាតែឥឡូវខ្ញុំបង្ហាញតែ Trash Wallet ទេសម្រាប់កបោកលុយផ្សេងផ្សេងខ្ញុំសង្ឃឹមថាបងប្អូនអាចជិះដឹងពីរបៀបនៃការយកហើយតែឥឡូវខ្ញុំនឹងចូលទៅកាន់ Trash Wallet របស់ខ្ញុំអញ្ចឹងខ្ញុំចុចទៅលើ Trash Wallet បាទនៅពេលដែលយើងចូលមកកាន់កបោកលុយ Trash Wallet របស់យើងហើយយើងនឹងឃើញ Dashboard នេះគឺជា Dashboard នៃ Trash Wallet របស់យើងអញ្ចឹងនៅត្រង់ចំណុចនេះគឺវាមិនធានាមាននៅកាក់ Loyl Coin ទេណាគឺវាអត់ធានាមានទេអញ្ចឹងដើម្បីយើងផ្ការយកនៅអេត្រេស Loi coin នៅក្នុងត្រាស់ wallet នេះបានយើងត្រូវគន្លេចបើមើលត្រង់ចំណុចខាងលើបាទយើងមើលមកកន្លែងហ្នឹងបាទគឺយើងចុចទៅលើសញ្ញាហ្នឹងមកអឺបន្ទាប់មកយើងនឹងឃើញប ட்ட ុង search មួយនៅខាងលើអញ្ចឹងយើងគ្រាន់តែ search ពាក្យថាបាទ Loi coin អូខេយើងគ្រាន់តែ search ប៉ុណ្្នឹងមកយើងនឹងឃើញនេះឃើញនេះគឺចូល Loi coin ប៉ុន្តែបងប្អូនគន្លេចមកមើលត្រង់ចំណុចនេះគឺវាមិនទាន់បើកទេគឺវាបិទអញ្ចឹងដើម្បីឃើញកាក់ហ្នឹងវានៅកន្លែង dashboard បានគឺយើងត្រូវបើកមុខងាយវាហ្នឹងមកណាយើងបើកមកគឺវានឹងឃើញអញ្ចឹងកាក់អីក៏ ਨੇ ធៀអីចឹងធៀអីយើងចុចតំណឹងទៀតមកបាទគឺបើកគេបើកចឹងឥឡូវយើងបែតយក្រោយមកនេះយើងឃើញហិនេះគឺជាកាក់ដែលយើងត្រូវការហើយណាគឺជាកាក់ដែលយើងត្រូវការអញ្ចឹងទៅថាកាក់ឡៃខွាន់គឺយើងត្រូវការយកអេត្រេសបវៀនអញ្ចឹងយើងចុចបាទយើងចុចទៅឡៃខွាន់ โอเคបន្ទាប់មកយើងនឹងឃើញពាក្យថា receipt receipt គឺជាកន្លែងដែលយើងត្រូវធ្វើការ copy address របស់យើងដើម្បីឲ្យគេបាញ់ឲ្យយើងហើយកន្លែង send នេះគឺមានន័យថាយើងអាចផ្ញើបាទចំនួនលុយរបស់យើងហ្នឹងឬក៏កាក់របស់យើងហ្នឹងទៅឲ្យអ្នកផ្សេងណាតោះឥឡូវយើងចុចលឺពាក្យ receipt ដើម្បីយកនៅ address របស់យើងនេះគឺជា address របស់យើងហើយណានេះគឺជា address អញ្ចឹងយើងគ្រាន់តែចុចកន្លែងនេះនេះ address របស់យើងនៅខាងលើហើយយើងចុចលឺពាក្យ copy โอเคអញ្ចឹងយើង copy ទៅធ្វើបានជោគជ័យហើយបន្ទាប់ពីយើងធ្វើការ copy ជោគជ័យ ហើយយើងត្រូវចូលទៅកាន់នៅ website របស់យើងវិញតោះឥឡូវយើងចូលទៅកាន់ website របស់យើងទាំងអស់គ្នាបាទឥឡូវយើងចូលមកកាន់ website របស់យើងហើយបន្ទាប់ពីយើងចូលមកកាន់ website របស់យើងហើយយើងគ្រាន់តែយករៀបដៃរបស់យើងសង្កត់កន្លែងនេះណាយើងធ្វើការសង្កត់ទៅលើត្រង់ចំណុចនេះបាទតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញតែម្ដងទៅក្រុមអោយបងប្អូនគ្នានៅមានចម្ងល់តោះឥឡូវនៅត្រង់ចំណុចខាងលើគឺយើងត្រូវធ្វើការបំពេញ email ឥឡូវឧទាហរណ៍ថា email របស់ខ្ញុំបាទ ឥឡូវនេះគ្រាន់តែចាកោទីហោះនេះណាបាទនេះទីថានេះជាអ៊ីមែលរបស់ខ្ញុំងាយបតបមកយើងបំពេញឲបានត្រឹមត្រូវមកបាទឥឡូវអ៊ីមែលគឺខ្ញុំបានធ្វើការបំពេញរួចហើយបតបមក password សម្រាប់ password គឺយើងអាចផ្ដើមដោយអក្សរធំមកបាទនេះឃើញណាបាទអញ្ចឹងយើងពេលចូលពីនេះយើងអាចដាក់មកអក្សរទូចអក្សរអីចឹងទៅហើយយើងអាចលីលេកឬក៏លីសញ្ញាផ្សេងៗមកណាឥឡូវទីថាលីចឹងមកងាយឥឡូវសម្រាប់អ៊ីមែលហើយនិង password គឺយើងបានធ្វើការបំពេញរួចរាល់អស់ហើយហើយបន្ទាប់មកយើងកន្លែងមកមើលខាងក្រោមនេះ ត្រូវធ្វើការបំពេញអេត្រេសអញ្ចឹងដើម្បីធ្វើការបំពេញបានគ្រាន់តែយើងយករៀបរាយរបស់យើងចុចទៅលើទៅណាហើយយើងសង្កត់តិចមកយើងនឹងឃើញពាក្យថាផាសឃើញទេយើងនឹងឃើញពាក្យថាផាសអញ្ចឹងយើងគ្រាន់តែចុចលើពាក្យផាសហ្នឹងមកបានតែឡូវយើងបានធ្វើការដាក់អេត្រេសរបស់យើងនឹងចូលទៅកាន់កន្លែងដែលយើងត្រូវធ្វើការដកកាក់ចេញមកវិញឯងបន្ទាប់ពីយើងធ្វើការចុចអញ្ចឹងហើយយើងក្រឡេកមកមើលខាងក្រោម យើងនឹងឃើញបាទទូអក្សរទាំងចំនួនប្រហែល6ខ្ទង់នេះអញ្ចឹងយើងគ្រាន់តែជិះកន្លែងនេះបាទយើងជិះខាងក្រោមហ្នឹងមកគឺយើងត្រូវធ្វើការសរសេរណាឥឡូវទោះថាខ្ញុំឃើញអក្សរអអ១បាទអក្សរអអអក្សរ U បាទហើយ W S E និងអក្សរ K ហ្នឹងអញ្ចឹងយើងបានធ្វើការបំពេញរុយរាល់តែម្ដងត្រង់កន្លែងដែលយើងត្រូវធ្វើការចុះឈ្មោះនេះដែលរួមមានទាំង email password លេខកូដណែនាំ ហើយនឹងអេត្រេសដែលយើងត្រូវធ្វើការដកលុយហ្នឹងហើយបន្ទាប់ពីយើងគិតថាកន្លែងនេះយើងធ្វើការបំពេញរួចរាល់អស់ហើយយើងក្លេកមកមើលខាងក្រោមវិញយើងនឹងឃើញពាក្យថា sign up អញ្ចឹងយើងចុចទៅលើពាក្យថា sign up ហ្នឹងមកគឺយើងនឹងចូលទៅកាន់ទម្រង់ នៅ website របស់យើងផ្ទាល់តែម្ដងតោះឥឡូវយើងចុចទៅលើប៊ូតុង sign up នឹងមកបាទនេះគឺយើងចូលមកកាន់ website របស់យើងហើយនេះគឺជាតម្រងនៃការចុះឈ្មោះទទួលបានជោគជ័យបាទអញ្ចឹងសម្រាប់ការរកកជាមួយនឹង website មួយនេះគឺវាអត់មានអ្វីត្រូវពិបាកទេយើងគ្រាន់តែ scroll ឡើងមកលើមកយើងនឹងឃើញហើយបាទនេះគឺជាការបង្ហាញរបស់គេបើមិនជាយើងធ្វើការនេះបំពេញនេះឥឡូវខ្ញុំបង្ហាញសិនអញ្ចឹងយើងចុចកន្លែងនេះមកដើម្បីធ្វើការ claim យកកហ្នឹងណាយើងត្រូវចុចកន្លែងប្រអប់នេះហើយយើងធ្វើការបំពេញទូអក្សរទាំងអស់នេះដែលមាននៅខាងក្រៅ នេះតោះឥឡូវយើងធ្វើការបំពេញមកយើងគឺអក្សរ J1 អក្សរ A បាទអក្សរ F អក្សរ T អក្សរ P និងអក្សរ E ហ្នឹងហើយនៅពេលដែលយើងធ្វើការបំពេញកន្លែងនេះត្រឹមត្រូវហើយយើងគ្រាន់តែចុចទៅលើបេតថា Room Number យើងចុចទៅលើហ្នឹងអូខេបាទយើង Scroll ឡើងលើមកឥឡូវគឺយើងទទួលបានប៉ានេ បាទគឺយើងទទួលបានបបិននេះកដោយសារតែយើងមិញហ្នឹងយើងធ្វើការ claim គឺយើងបានបបិននេះបាទគឺ3423អញ្ចឹងវានៅក្នុងចំណោមណាមួយគឺវានៅក្នុងចំណោមនេះណាបើសិនជាយើងធ្វើការចុច claim មិញបើសិនជាបន្ទុកនេះវានៅក្នុងនេះបាទ9900នេះណារហូតដល់នេះគឺយើងទទួលបានបបិននេះខွញហើយបើសិនជាបន្ទុកបាទប៉ិននេះគឺយើងបានបបិននេះខွញអញ្ចឹងនៅត្រង់ចំណុចនេះខ្ញុំកថាបងប្អូនយល់ហើយខ្ញុំមិនចាំបាច់ប្រកាសបង្ហាញច្រើនទេអញ្ចឹងសម្រាប់កាក់ដែលយើងទទួលបានបបិន នេះនឹងគឺយើងអាចគ្លិចមកមើលត្រង់ចំណុចនេះយើងនឹងឃើញបាទកន្លែងសញ្ញាត្រីបីយើងចុចកន្លែងសញ្ញាត្រីបីបន្ទាប់មកនេះគឺជាកាក់របស់យើងហើយនេះគឺជាកាក់របស់យើងហើយសម្រាប់អ្នកដែលចង់ណែនាំទៅកាន់សមាជិកផ្សេងៗយើងនឹងឃើញពាក្យថា referral បាទ referral នៅខាងលើនេះយើងចុចលើពាក្យ referral នោះមកហើយបន្ទាប់មកយើងអូសឡើងលើយើងនឹងឃើញហើយនេះគឺជា referral របស់យើង បាទបន្តមកយើងគ្រាន់តែចុចលេខ copy ខាងក្រោមហ្នឹងមកយើងអាចយកទៅណែនាំទៅកាន់សមាជិកផ្សេងវិញបានហើយហ្នឹងហើយនៅត្រង់ចំណុចនេះគឺខ្ញុំគិតថាបងប្អូនយល់ហើយនៅកន្លែងនេះគឺជាកន្លែងដែលយើងត្រូវធ្វើការដកកាក់ចេញមកវិញបាទគឺ withdraw ណាបាទថ្ងៃនេះគឺជា deposit ខ្ញុំប៉ុន្តែខ្ញុំ recommend ថាយើងមិនចាំបាច់ deposit ទេយើងធ្វើការ rock free ទៅនៅពេលដែលយើងគ្រប់បន្ទុកគ្រប់គ្រាន់ហើយឥឡូវយើងចុចលេខ withdraw ហ្នឹងមកបាទថាតើចំនួនកាក់ដែលយើងត្រូវដកហ្នឹងយើងដកប្រហែលណា បាទអញ្ចឹងកន្លែងនេះយើងអាចចុចខ្លុសក៏បានចុចបើចុចខ្វែងវាក៏បានដែរបាទហ្នឹងអញ្ចឹងសម្រាប់ការដកកាក់គឺគេបានមិនចេះដែរបាទនេះគឺកាក់ដែលយើងអាចដកបានគឺ0.02ដងនិងលេខ4ណាអញ្ចឹងប៉ុន្តែការកាត់វីរបស់គេក៏មួយដែរបាទ 0.001អញ្ចឹងមានន័យថាបើសិនជាយើងចង់ដកចេញបានលុយត្រាតើយើងរកបាន0.005នេះគឺជាការដកកាក់របស់យើងគឺយើងដកបានប៉ុន្តែវាត្រូវបូក1ទៀតដើម្បីឲ្យគេកាត់សេវាក្នុងការផ្ញើចេញណាបាទអញ្ចឹងកន្លែងនេះបងប្អូនអគ្នាប្រហែលជាយល់ហើយគឺយើងត្រូវមានចំនួន0.005ណាទើបយើងអាចដកបានអញ្ចឹងការបង្ហាញរបស់ខ្ញុំនេះនិយាយទៅ បងប្អូនអោកគ្នាខ្ញុំសង្ឃឹមថាយល់ហើយហើយសម្រាប់បងប្អូនដែលចង់ធ្វើការឆេងអេត្រេសនេះក៏យើងអាចធ្វើការដូរបានដែរណាហើយឥឡូវនេះសម្រាប់កាក់របស់ខ្ញុំគឺមានតែប៉ុនេះទេអញ្ចឹងហើយខ្ញុំមិនតวนធ្វើការបង្ហាញទៅកាន់បងប្អូនពីរបៀបនៃការដកកាក់នឹងជាងបានទេអញ្ចឹងទេសម្រាប់វីដេអូក្រោយនៅពេលដែលខ្ញុំមានកាក់គ្រប់គ្រាន់ខ្ញុំនឹងជួយការបង្ហាញទៅកាន់បងប្អូនពីរបៀបនៃការដកតែម្ដងបើអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុនេះហើយយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ